នេះយើងចប់យើងចូល HSK1 មេរៀនទី2ប្រធានបទ谢谢你អរគុណអ្នក谢谢你យើងតែងតែធ្លាប់ឮអាហ្នឹងដូចជាពាក្យ你好ដែរយើងចេះចឹងយើងមើលរូបភាពនេះគេចង់សំដៅលើមិនម្នាក់ A អឺម្នាក់ប្រុសនេះជួយម្នាក់ស្រីនេះហើយក៏ម្នាក់ស្រីហ្នឹងអាចនឹងនិយាយថា谢谢អរគុណម្នាក់ប្រុសនឹងឆ្លើយថា不谢យើងនិយាយទៅទៅឆ្លើយ不客气不用谢ណាបងប្អូនត្រូវលើកពាក្យ不谢不谢ហ្នឹងគឺមកពី不用谢មិនបាច់អរគុណទេហើយគេនិយាយចំពោះមិត្តភក្តិដែលស្និទ្ធស្នាលឬក៏មិត្តរួមការងារដែលមានតំណែងដូចគ្នាគឺជាការនិយាយកាត់និយាយកាត់កាត់សួរហើយរូបទី2គឺ谢谢你不客气ចឹងអរគុណអរគុណអ៊ំស្រីនេះគឺគាត់និយាយទៅកាន់ម្នាក់ក្មេងគាត់និយាយថា谢谢你អរគុណអ្នកហើយគាត់ក៏ឆ្លើយវិញថា不客气អឺកុំគួរសមអីស្មើនឹងបាច់អរគុណដែរនៃហ្នឹងដោយសារអឺហេតុអីបានម្នាក់ស្រីហ្នឹងអត់និយាយ不谢ដោយសារអ៊ំហ្នឹងគាត់ចាស់ជាងគាត់មានវ័យចំណាស់ជាងអញ្ចឹង不客气ហ្នឹងគឺយើងនិយាយគ្រប់ស្ថានភាពទាំងអស់មិនថាធម្មយុឋានៈអីទេក៏វាយើងអាចនិយាយថា不用谢ក៏បានដែរប៉ុន្តែជាទូទៅនិយាយ不客气វារូបភាពទី3គឺនិយាយអំពី再见លាហើយគេ再见យើងយើង再见គេដែរលាដូចគ្នានឹងចូលមកឧទាហរណ៍ខ្លះខ្លះបន្ថែមពាក់ព័ន្ធនឹងការប្រើប្រាស់ឃ្លាជាក់ស្ដែងនៅក្នុងប្រយោគឧទាហរណ៍អឺយើងសន្ទនាជាមួយមេយើងវិញយើងចង់និយាយថាអរគុណដល់ការជួយរបស់អ្នកឬក៏អរគុណ谢谢សូមអរគុណសម្រាប់ការជួយរបស់អ្នក谢谢您的帮助ក្នុងមេរៀនផ្សេងៗយើងមានឃ្លាហ្នឹងអរគុណការជួយរបស់អ្នកតែខ្មែរយើងមកប្រែថែមពាក្យសម្រាប់មួយទៀតអរគុណសម្រាប់ការជួយរបស់អ្នកយើងចង់ប្រើ您ក៏បានប្រើ你ក៏បានអាស្រ័យលើស្ថានភាពបុគ្គលដែលយើងចង់ប្រើពេលអានេះយើងក្នុងឧទាហរណ៍ថាជាមួយមេយើងអញ្ចឹងគាត់ឆ្លើយវិញថាគួរសម不客气ចឹងយើងចង់និយាយថាមេខ្ញុំទៅខ្ញុំចេញពីធ្វើការហើយចាក់លាហើយមេខ្ញុំចេញធ្វើការហើយលាហើយយើងនិយាយថាម៉េច主管ប្រធានឬក៏មេធំតួនាទីរបស់គាត់បើគាត់ជានាងហើយគាត់ជាឬក៏ពេលខ្លះគេហៅ領導領導ហ្នឹងក៏មេដូចគ្នា主管ខ្ញុំចេញពីធ្វើការហើយ我下班了再见ហើយយើងចាប់អារម្មណ៍ភាសាចិនបើនិយាយអត់អត់ខ្វល់រឿងនេះទេតែបើយើងសរសេរគឺវាអញ្ចឹងតើអាណាវាសញ្ញាអីអីអញ្ចឹងវាណៃ主管我下班了再见ខ្ញុំចេញពីធ្វើការហើយខ្ញុំជំរាបលាឬក៏លាហើយមិនឆ្លើយ再见លាវិញអានេះអាស្រ័យលើស្ថានភាពយើងឧទាហរណ៍ជាក់ស្ដែងតែជាក់ស្ដែងវាអាចនិយាយផ្សេងបែបបែបណាក៏តាមនឹងចឹង再见គាត់ចង់និយាយថាធ្វើដំណើរដល់ឯងតាមផ្លូវ路上小心路上小心ប្រយ័ត្នឯងតាមផ្លូវ小心ហ្នឹងប្រយ័ត្ន路上路ផ្លូវ上ខាងលើ路上និយាយអំពីលើលើផ្លូវគឺតាមផ្លូវប្រយ័ត្នប្រយែងតាមផ្លូវ路上小心ចឹងយើងក៏អាចឆ្លើយចុងក្រោយ好的好的ហ្នឹងគឺបាទចាស់ទៀតដូចនិយាយចង់និយាយថាអរគុណទាំងអស់គ្នាទាំងអស់គ្នាគឺ大家谢谢大家ឬក៏ពេលយើងនិយាយមួយមិត្តរួមការងារឬអ្នកចិត្តស្និទ្ធយើងនិយាយពេល谢谢គេឆ្លើយមិនថា不谢បើយើងចង់និយាយថាខ្ញុំសុំតែធ្វើការសិនហើយនិយាយថាម៉េចខ្ញុំសុំទៅធ្វើការសិនហើយធ្វើការ工作ទៅធ្វើការ去工作ធ្វើអីសិនមុនឬក៏សិន我先那我先去工作了អញ្ចឹងណាកន្លែងនេះយើងអាចបកប្រែអញ្ចឹងអញ្ចឹងខ្ញុំសូមទៅធ្វើការសិនហើយ那我先去工作了好的បាទឬក៏ចាឬក៏ OK